ខ្ញុំបាទគឺជាសិល្បករក៏លោកបានស្គាល់ខ្លះក៏បានស្គាល់ចឹងដោយលោកទីកោលោកបានជម្រាបហើយខ្ញុំបាទគាត់សម្ភារខ្ញុំរយៈពេល1ឆ្នាំកន្លះនេះបើគិតទៅ2ឆ្នាំដោយសារខ្ញុំធ្វើដំណើរសម្ដែងទៅតាមខេត្តច្រើនហើយចឹងទៅទី1កង្វះងងុយគេងវាគេងមិនបានគ្រប់ទី2យើងអង្គុយនៅលើពូដៃកម្មចង្កូតភ្នែកសម្លឹងបាទពី100គីឡូទៅ300 400 500គីឡូពេលនោះគឺកម្លាំងនៅមានណាដល់ពេលចាប់ដើមវាយូរទៅវាថយទី1ធម្មតាសិល្បៈត្រូវការជួបមិត្តភ័ក្តិអីបាទចំទុកសារជាតិធ្វើឲ្យខ្ញុំមានគេហៅថាការធុំធាត់អភិវឌ្ឍខ្លួននឹងខ្លាចរីកទៅតឹងណាបាទរីកទៅតឹងដល់រីកទៅតឹងចឹងទៅឥឡូវចាប់ដើមរួមទៅតឹងមកវិញគឺដោយសារបាទបងប្រុសមេនធីហើយដែលមានក្រុមហ៊ុននេះគឺបាទអេលខេតើចឹងក៏បាទមកវិញពីគាត់ក៏បានថាឥឡូវប្អូនដើម្បីបញ្ជាក់ពីសុខភាពរបស់គាត់ហើយប្អូនចង់បានសុខភាពល្អឥឡូវចេះបងមានតែមានលោកឡតោមានអ្នកស្រីស្រីស្អាតស្ពីរូឬណាបាទហើយមានកញ្ញាវីតាមីន C បាទបាទណាបាទដល់ចឹងនឹងខ្ញុំវិសាសារាចរចាំជួបការលំបាកបាទចឹងខ្ញុំបានលោកឡតោនឹងឲ្យគាត់ចូលទៅបាទបន្តទៀតទៅបាទគឺចាប់ដើមវាធូរធម្មតាកណារៀកវាធ្វើអស់កម្លាំងដល់ពេលលោកឡាតោះទៅគាត់ជួយទប់កម្លាំងផងអីផងអត់អស់កម្លាំងទេស្រួលបន្តបន្តមកស្អែកខ្ញុំក៏ហូបស្ពីរូលីណាតំបងឲ្យដាក់5 5ម្ដង5ថ្ងៃត្រង់5 10ល្ងាច5ទៀត10ហើយវីតាមីន C នឹងពលំឡើងឲ្យអាហារ1កន្លះម៉ោងក្រោយមកថ្ងៃត្រង់អាហារ1ទៀតដាក់1ទៀត2តែប៉ុណ្្នឹងទេទុកដល់អញ្ចឹងទៅខ្ញុំឆ្លាក់ការខ្ញុំទៅកង់ត្រូលឈាមខ្ញុំមានខ្លាញ់ក្នុងឈាមមានអាស៊ីតក្នុងក្រពះហើយអញ្ចឹងដឹកខ្ញុំអាលីតម្រងនោមបាទអញ្ចឹងវាធ្វើកាលណាអាលីតម្រងនោមអញ្ចឹងវាពាក់ព័ន្ធនឹងឈឺចង្កេះលីងចង្កេះហើយកាលណានោមមកក្តៅជួនកាលវាលក្ខណៈគេហៅថាប្រមាញ់ទឹកបាយហ៎បាទមិនទឹកបាយហើយអញ្ចឹងក៏ខ្ញុំហូបការឆ្នាំនៅជាបាទទៅបាទអញ្ចឹងក៏ខ្ញុំផ្អាកខ្ញុំមកបងមេនធីនេះក៏គាត់បានផ្ដល់ស្ពីរូស៊ីណាប្លាតូសនឹងនេះគឺចេតនាផ្ទាល់ខ្លួនមកខ្ញុំហើយចំពោះតែខ្ញុំបានទទួលទាននៅផលិតផលរបស់បាទអេលខេននេះដូចណាបាទគឺនិយាយពីទឹកត្រង់ចំពោះខ្ញុំមានតែប៉ុណ្ណេះឯងសូមអរគុណ